ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Cooking with Sophia ថ្ងៃនេះនាងខ្ញុំមកចែករំលែកពីវិធីធ្វើបង្គាប្រៃក្បួនរបស់ខ្ញុំហ្នឹងគឺវាអត់សូវប្រៃខ្លាំងទេមុនដំបូងយើងចាប់ផ្ដើមដាំទឹកឲ្យពុះទឹកនេះខ្ញុំដាំចំនួន2លីត្រខ្ញុំប្រើអំបិលក្រួសហ្នឹង500ក្រាមឬក៏ស្មើនឹងកន្លះគីឡូហើយខ្ញុំប្រើប៊ីចេងហ្នឹងកន្លះស្លាបព្រាកាហ្វេបើបងប្អូនអត់ប្រើទេមិនបាច់ដាក់ក៏បានដែរយើងចាប់ផ្ដើមកូរអំបិលគ្រួសយើងឲ្យរលាយសព្វល្អពេលរលាយសព្វល្អហើយគឺយើងអាចបិទភ្លើងហើយយើងទុកទឹកនឹងរហូតដល់ត្រជាក់យើងលូកដៃចូលក្នុងទឹកនឹងទៅវាអត់មានជាតិក្តៅហ្មងណាហើយបងប្អូនមិនបាច់ខ្វល់ថាទឹកប៉ុន្មានលីត្របង្គាប៉ុន្មានគ្រាប់ទេបងប្អូនអាចប្រើកណ្ដុងមួយដែលបងប្អូនយកមកត្រាំមកហើយរៀបបង្គាដាក់ចូលចាក់ទឹកចូលឲ្យលិចបង្គាហើយយើងចាក់ទឹកនឹងចេញមកវិញយើងវាល់ចំណុះទឹកនឹងទៅយើងគឺ1លីត្រស្មើនឹងអំបិលគ្រួស250ក្រាមណាភាសាខ្ញុំធ្លាប់ធ្វើអញ្ចឹងកណ្ដុងខ្ញុំ2នោះដាក់បានពងទា30គ្រាប់ជាមួយនឹងទឹក2លីត្រគឺវាលិចល្មមណាពងទាគឺយើងត្រូវលាងវាស្អាតហើយយើងរើសមើលយកអាណាល្អកុំឲ្យមានប្រេះមានបែកអីអសោះណាប្រេះបន្តិចក៏យើងត្រូវតែដកចេញដែរបើយើងយកវាមកត្រាំគឺវាធ្វើឲ្យយើងនឹងខូចពងទានឹងអស់មកកណ្ដុងហ្មងពេលដែលយើងរៀបពងទាយើងហើយអស់គឺយើងយកឈើមកខ្ទាស់វាឲ្យជាប់យើងចាក់ទឹកអំបិលចូលទៅគឺពងទាយើងវាអណ្ដែតបើយើងអត់ខ្ទាស់វាទេអាពងទាមួយណាដែលអត់លិចទឹកអំបិលទេវានឹងខូចណាអញ្ចឹងយើងខ្ទាស់វាឲ្យជាប់ហើយសម្រាប់ពងទាប្រៃហ្នឹងគឺខ្ញុំត្រាំ15ថ្ងៃអត់សូវប្រៃខ្លាំងទេ15ថ្ងៃហ្នឹងបើបងប្អូនចង់ប្រៃខ្លាំងអាចត្រាំដល់18ថ្ងៃនេះគឺក្រោយ15ថ្ងៃហើយខ្ញុំចាក់ទឹកអំបិលគឺលិចតែប៉ុណ្្នឹងឯងមិនបាច់លិចខ្លាំងណាស់ណាទេលិចតែប៉ុណ្្នឹងគឺបានហើយខ្ញុំភ្លេចថតកន្លែងចាក់ទឹកអំបិលឲ្យមើលហើយគ្រប់15ថ្ងៃនេះខ្ញុំស្រង់វាចេញមកតែយើងអាចឆែកមើលមកទឹកយើងឆែកមើលម្ដងណាព្រោះដល់ពេលយើងខ្ទុកទៅវាអាចតឹងពេកវាធ្វើឲ្យពងទាប្រេះណាបើប្រេះយើងយកប្រេះនឹងចេញបើយើងអត់បានឆែកមើលទេពេលដែលយើងទុកត្រាំតាំងប្រេះហ្នឹងទៅវាធ្វើឲ្យពងទាហ្នឹងខូចធំក្លិនណាហើយខ្ញុំយកវាមកលាងទឹកឲ្យស្អាតមកខ្ញុំទុកក្នុងទូទឹកកកបាន1ខែអរគុណសម្រាប់ការចូលមើលវីដេអូរបស់ខ្ញុំបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ like ជួយ subscribe channel របស់ខ្ញុំម្នាក់មួយផងសម្រាប់ពងទាប្រៃហ្នឹងគឺខ្ញុំស្ងោរវារយៈពេល20នាទីបានឆ្អិនអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ